សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយនេះជាវីដេអូដែលខ្ញុំបានថតនៅពេលដែលខ្ញុំទៅលេងនៅខេត្តសៀមរាបកាលពីកំឡុងបុណ្យអុំទូកខ្ញុំឃើញទស្សនវិជ្ជានេះហើយមានអារម្មណ៍ថានៅតែរំភើបនៅតែរីករាយនៅតែមានមោទនភាពដែលបានកើតជាកូនខ្មែរហើយមិននឹកស្មានថាដូនតាយើងគាត់មានសមត្ថភាពដ៏អស្ចារ្យអាចសាងសង់នៅមហាគ្រឹះមហាប្រាសាទមហាអស្ចារ្យតែម្ដងគឺនៅពេលដែលយើងបានមកលេងឃើញថាអារម្មណ៍ស្រស់ស្រាយរីករាយរំភើបរំសាយអស់ទុក្ខកង្វល់បីដូចជាចម្រៀងរបស់លោកតាសិនធីសមុទ្រក្រោមចំណងជើងថាអោខេត្តសៀមរាបប្រៀបឋានឱសថគឺมันខុសពីបទចម្រៀងទេគឺមានអារម្មណ៍ថាស្រស់ស្រាយហើយរីករាយហើយមើលទឹកមុខក្មេងៗក៏ដូចជាលោកយាយលោកតាយុវវ័យយើងមានអារម្មណ៍ថាស្រស់ស្រាយរំភើបត្រេកអរនឹងហើយសូមអរគុណច្រើនដល់បងប្អូនអរគ្នាជួយចុចឲ្យបេះដូងក៏ដូចជាខមមិនល្អៗហើយបើសិនជាបងប្អូនបានទៅលេងបងប្អូនកុំភ្លេចទៅអង្គុយនៅទីតាំងដែលខ្ញុំថតហើយយើងសម្លឹងមើលផ្ទៃទឹកហើយយើងមើលទៅលើកំពូលប្រាសាទគឺយើងឃើញថាវាពិតជាអស្ចារ្យមែនប្រៀបបីដូចជាយើងកំពុងតែនៅកន្លែងមួយផ្សេងពីឋានរបស់មនុស្សមើលទៅរំភើបរីករាយមែនទែនអញ្ចឹងអរគុណបងប្អូនដែលបានមើលវីដេអូនិយាយអំពីប្រាង្គប្រាសាទខ្មែរដ៏អស្ចារ្យនេះហើយក៏សូមផ្ញើក្តីស្រឡាញ់ដល់បងប្អូនទាំងអស់គ្នាដែលបានឃើញហើយនឹងសូមអរគុណដូនតាដែលបានបង្កើតប្រាសាទដ៏អស្ចារ្យឲ្យកូនចៅជំនាន់ក្រោយបានឃើញអំពីសមត្ថភាពដ៏អង់អាចសមត្ថភាពដ៏អស្ចារ្យរបស់ដូនតាអញ្ចឹងកូនចៅសូមអរគុណ